ថ្ងៃនេះមកនិយាយពីការដាក់ N សម្រាប់ Ford Territory 023ណាអឺទីមួយគឺយើងចន់ហ្វ្រាំងឲ្យជាប់ហើយយើងដាក់អក្សរ N បន្តមកទៀតយើងដោះហ្វ្រាំងដៃ hold ទៅក្រោមបន្ទាប់ពី hold ទៅក្រោមហើយយើងចូល vehicle safety បាទហើយយើងរកពាក្យខាងក្រោមបន្តិចមកមកទៀតនេះនេះ neutral បាទបើកអាហ្នឹងមួយមកពេលបើកអាហ្នឹងហើយគឺយើង hold មានន័យសកត់អា parking នេះគឺចុះក្រោមហើយយើងបិទបិទអឺ stop នេះអញ្ចឹងដោយសារឥឡូវដៃខ្ញុំជាប់ខ្ញុំសកត់ផ្លេត OK ឥឡូវឡានហ្នឹងគឺវាជាប់ N ហើយអញ្ចឹងយើងអាចរំកិលទៅមុខទៅក្រោយបានឬក៏អូសសដងបានសម្រាប់ Ford Territory 023អរគុណ។